បើជប៉ុនគាត់ឃើញឡ -si ានគាត់ត្រូវបានប្រជាជនខ្មែរម្នាក់នេះប្រើប្រាស់ដល់ថ្នាក់នេះមិនដឹងថាតើគាត់សរសើរឬក៏គាត់អាណិតឡានរបស់គាត់ទេហើយរឿងនេះជាកំហុសរបស់អ្នកម្ចាស់ឡានទាំងស្រុងឬក៏ជាកំហុសរបស់អាញាធរអ្នកអនុវត្តច្បាប់ខ្លះដែរនៅបងប្អូនពីព្រោះរົດយន្តនេះបើកប ò នៅលើដងផ្លូវមិនទំនំតើបើកថ្ងៃណានឹងទេ បាទមិន trem តបើកថ្ងៃហ្នឹងទេបាទពេលដែលគេថតបានពេលដែលនគរបាលចរាចរចុះផ្សព្វផ្សាយអប់រំនេះទើបបានឃើញទេបាទអញ្ចឹងរថយន្តនេះគឺពិតណាស់បើកនៅលើដងផ្លូវមកហើយក៏មិនមែនមិនមែនបើកតិចឆ្នាំឬក៏តិចថ្ងៃដែរបាទអញ្ចឹងតើតាជាកំហុសរបស់ម្ចាស់ឡានទាំងស្រុងឬក៏យានានៅបងប្អូនណាបើពិតជាមិនដឹងថាតើគួរថ្លែងបែបណាជួយវិញតឹងអ្នកប្រាប្រាស់រថយន្ត ដល់ថ្នាក់រថយន្តអាលួយវល់បែបនេះហើយនៅតែបើកប ò នៅលើដងផ្លូវហើយនៅរេទិនីភ្នំពេញទៀតដែលជាកន្លែងកក់ស្ទះចរាចរណ៍យ៉ាងណែនតាន់តាប់បាទនៅលើដងផ្លូវពេញមួយថ្ងៃមួយថ្ងៃណាបងប្អូនបាទពេញមួយថ្ងៃមួយថ្ងៃចូលឧទាហរណ៍ថារថយន្តរបស់គាត់នេះចុះពីលើស្ពានណាពួកលើស្ពានអាកាសយើងច្រើនណាបាទស្ពានឆ្លងតលេយយើងក៏ច្រើនដែរបាទចុះ프랑របស់គាត់ C O ណ៎លក្ខណៈបច្ចេកទេសរថយន្តរបស់គាត់នេះយានាយ៉ាងណីទៅណាបងប្អូនចោទទីហោថាបើ фран គាត់មិនសូវស៊ីបើគាត់តញុលគូតឡានគេបើថាតើគាត់មិនត្រូវខាត់បងសងឡានគេឡានគេក៏ខូចចុះនឹងជុលឡានគេចុះបើសិនជាជុលម៉ូតូណ៎ឬក៏បើកបតទៅដោយរូបភាពណាមួយគ្រោះថ្នាក់ចរាចរណ៍ដែលបច្ចេកទេសរបស់រថយន្តគាត់មិនអាចគ្រប់គ្រងបាននោះ កតាជាកំហុសរបស់អ្នកណាស់ហើយមានមានវិបតិសារៃទៅលើអ្នកណាស់ខ្លះណាបងប្អូនករណីនេះគឺសំណពពណ៌មែនតើມັນត្រឹមតែធ្វើការអប់រំសបស្រាយគាត់ប៉ុណ្ណឹងទេខ្ញុំជឿថាអប់រំឬក៏ណែនាំគាត់ប៉ុណ្ណេះគាត់ទទួលយកបានខ្លះក៏ប៉ុន្តែបើយើងមិនមានវិធីនាកាថ្ងៃក្រោយគាត់នៅតែបន្តបើកអញ្ចឹងទៀតក៏អាចថាបានដែរបាទក៏អាចថាបានដែរបងប្អូនករណីនេះគឺសមាជិកនគរបាលបាការិយាល័យបាចរាចរណ៍ នៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចុះផ្សព្វផ្សាយអប់រំច្បាប់ចរាចរណ៍ផ្លូវគោកបើចំពោះអ្នកដែលល្មើសបើទៅនឹងច្បាប់ចរាចរណ៍ប្រហែលថ្ងៃនេះគឺថាមានការចុះផ្សព្វផ្សាយណែនាំអ្នកដែលល្មើសច្បាប់ដោយមិនមានការផាកពិន័យទេបាទគឺឲ្យបជាប្ររដ្ឋរបស់យើងនឹងគឺយល់ដឹងអំពីច្បាប់ចរាចរណ៍ផ្លូវគោកនៃព្រះរាជាណាចក្រកម្ពុជារបស់យើងកុំឲ្យបជាប្ររដ្ឋថាចេះតែចាប់បើចេះតែធ្វើការផាកពិន័យទាំងដែលពួកគាត់នឹងគឺថាមិនបានទទួលបានការ ផ្សព្វផ្សាយបើឬក៏ណែនាំអំពីច្បាប់ចរាចរណ៍អីពួកគាត់ទេតែប្រហែលថ្ងៃនេះគឺសមាជិកនគរបាលចរាចរណ៍នៅក្នុងរាជធានីភ្នំពេញក៏ដូចជាតាមបណ្ដាខេត្តផ្សេងៗនេះគឺថាសកម្មមែនទែននៅក្នុងការចុះផ្សព្វផ្សាយមានសមាជិកនគរបាលចរាចរណ៍ខ្លះហ្នឹងគឺចុះចែកខិតបណ្ណអំពីច្បាប់ចរាចរណ៍ផ្លូវគោកដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋអ្នកធ្វើដំណើរហ្នឹងគឺបានស្វែងយល់គឺបានស្វែងយល់ឲ្យសមាជិកនៃការិយាល័យ ជារាជរចនៅសណ្ដាប់ធ្នាប់បាទនៃស្នងការដ្ឋានកោបារាជនីភ្នំពេញបាទក៏ចុះអនុវត្តគេហៅថាការផ្សព្វផ្សាយអប់រំច្បាប់ចរាចរនេះនៅមត្តមរងវងមូលបាទគួយកណ្ដុងណាបងប្អូនក៏បានប្រទេសឃើញរថយន្តបាទដចាស់មកគ្រឿងនេះបាទក៏បានឃើញម្ចាស់រថយន្តនឹងគឺក្នុងវ័យចំណាស់បន្តិចដែរហើយឲ្យកូនណែនោមគាត់កុំអស់បន្តប្រាប្រាស់នៅរថយន្តដែលមានលក្ខណៈគេហៅថាចាស់ហើយគ្មាន បច <cartoons startling in foreignSenating> <tie <tie> you know that... ្ចេកទេសគេហៅថាគ្រប់គ្រាន់នៅក្នុងការបើកបងនៅលើដងផ្លូវសាធារណៈជាពិសេសនៅរាជធានីភ្នំពេញរបស់យើងនេះបន្តទៀតផងដែរបាទអញ្ចឹងបងប្អូនប្រិយមិត្តមានយល់ចំណាបើយើងនិយាយពីឡានរបស់គាត់វិញបាទឡានរបស់គាត់នេះគឺថាទវាអត់មានផ្សាជាប់គ្នាទេបាទទវាដាច់អឡេកឡាអស់ហើយបងប្អូនបាទហើយនៅក្នុងឡានហ្នឹងមើលអត់អត់មានគេហៅថាអត់មានផាសុខភាពអីសោះហ្មងណាបាទត្បិតតាជារົດយន្តរបស់គាត់ដែលដាច់ ដែលអីហើយបន្តែបន្តែចង់និយាយថានៅក្នុងនៅក្នុងរូបរាងរបស់ឡានមួយនេះថាតើបងប្អូនគិតមើលថាតើលក្ខណៈបច្ចេកទេសគ្រប់គ្រាន់អត់នៅក្នុងការបើកបដនេះបងប្អូននេះបាទអញ្ចឹងទេសង្គមថាលពូកំបើកបដរថយន្តបែបនេះទៀតនៅលើដងផ្លូវលពូហើយបាទគ្រោះថ្នាក់ណាស់ហើយនៅពេលដែលគ្រោះថ្នាក់បាទអាហ្នឹងទៅទៀតយើងស្ដាយក្រោយគឺវាហួសពេលហើយបាទគឺវាហួសពេលហើយណែបើស្អន់នេះបើករថយន្តអញ្ចឹងបាទបើប៉ះរថយន្តគេណាទៅណឹបទៅណឹបបាទតើមានលុយណាស បាទតាមនឹងណាសងគេប៉ះរ៉យរយណាប៉ះ570 600អីហ្នឹងគឺថាបាទទឹកភ្នែកដានីឲ្យបាទទឹកភ្នែកដានីឲ្យអញ្ចឹងដើម្បីកុំឲ្យមានបញ្ហាឈប់ប្រារプラរដ្ឋយន្តរបៀបនឹងទៅបាទហើយរដ្ឋយន្តនេះជាជាច្បាស់ណាប្រហែលជាមិនបានតិចទេបាទមិនបានតិចទេពួកបាទទៅឈៀតពីខុស បាទវាខលលក្ខណៈបច្ចេកទេសបាទទៅហើយបាទបើអញ្ចឹងបងប្អូនមានមតិយោបល់អីយានាបាទចូលរួមនៅក្នុងបាទរឿងរ៉ាវមួយនេះក៏អញ្ចឹងចូលរួមបានផងដែរហើយខ្ញុំក៏សង្ឃឹមថាលោកពូម្ចាស់ឡានក៏ឈប់បន្តប្រោរប្រាសនៅរថយន្តនឹងទៅបាទយើងឆ្នៃវាទៅជាអ្វីផ្សេងទៅបាទលក់ឬក៏យានាยาน័យតាមរូបភាពដែលអាចធ្វើបានទិញរថយន្តដែលអាចប្រើប្រាស់បានបាទដែលអាចប្រើប្រាស់បានស្របទៅតាមបទកថាណបច្ចេកទេសបាទរបស់ គេហៅថាកលែងឈៀកណាណាកលែងធ្វើឈៀកឡានណាបាទអាហ្នឹងគឺយើងអាចប្រើប្រាស់បានដោយមានគេហៅថាសុខភាពបាទសុខភាពតែបើរថយន្តចេះយើងចេះតែប្រើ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 ថ្ងៃណាមួយមានបញ្ហាហ្នឹងគឺថាវាជារឿងមួយដែលនាំឲ្យខាត់បងយើងខ្លាំងមែនទែនតែម្ដងណាបងប្អូនបាទព្រមឹកជិះទីមេត្រីខ្ញុំបានក៏សូមបញ្ចប់នៅព័ត៌មាននេះបាទត្រឹមតែប៉ុណ្្នឹងខុសឆ្គងណាក៏សូមអធិស្ឋានជាឯកសារជួយផ្នែកជាថ្មីនៅព័ត៌មានក្រៅក្រៅបន្តទៀតសូមអរគុណនិងសូមគោរពលា